មកជុំខ្ញុំឲ្យនៅផាត់ឆេនជុំសាច់ជ្រូកបងប្អូនណាផាត់ឆេនជុំខ្ញុំបាទអូខ្ញុំណាត្រូវនៅផ្នែកអីបងប្អូនអើយមានសាមញ្ញហើយគីមកទេបុកហើយបងប្អូនបាទបងប្អូនអើយនេះខ្ញុំនឹងមានខ្លាំងណាស់ហីនេះមួងត្រូវបដាភ្លៀងហ្នឹងឯងដាក់ត្រីដាក់មោកមិនហើយបងប្អូនមើលមកហូបលេខកាសអត់បញ្ញាកាសអូយលេខខ្លាំងណាស់បងប្អូនអើយបងខ្ញុំនេះមានទៅតាមផតទាំងឯងនេះខ្ញុំមកគប់ទឹកហើយធ្វើការនេះអាចដល់ធ្វើមុខអស់គ្នាបញ្ញាកាសនេះជីកធំណាស់នេះនេះធំនៅថាទឹកលិចណានៃហើយបងប្អូនអើយធ្វើទឹកគោខ្លាំងណាស់អាចគប់លើស្នូលគ្នាមកផ្ទះទៅដូចស្នូលគ្នានោះបងប្អូនធ្វើមុខអស់គ្នានេះដាក់អើបហើយបាទបងប្អូនបានស្លាប់ខ្លាំងហើយណាបាទអូវាមកខ្លាំងមើលមកខ្ញុំនឹងព្រៀងបងប្អូនអើយតែរដូវកាលព្រៀងហើយនេះក៏ទៅអូខ្ញុំទុកនៅបងប្អូនយកកាត់តែជិះទីដល់ដាក់ទីក្រោយមកជួយអាចថ្មីហើយបងប្អូនគ្រឿងយើងដាក់ទៅនំបានហើយដាក់ច្រើនថ្ងៃច្រើនបងប្អូនចេញបាទទៀតនំបានហើយត្រីបងប្អូនតែសុខរយទៅបងប្អូនត្រឹមខាងច្រើនបងប្អូនណាឡប់ទៀតបងប្អូនណាឡប់ទៀតព្រឹមលើនោះជាប្លែកណាស់ទៅណៃត្រឹមនេះត្រឹមនេះសាច់ទៀតសាច់ជ្រូកបងប្អូនអើយទៅទៅណាហាត់បងប្អូនថាហាត់ខ្ញុំបាទអញហើយអាចជួយចិត្តក្រោយជួយថាពោះហើយបងប្អូនថាហើយជួយវា